អរគុណផងដែរដល់គម្រោងដីឡូវ៉ាណេសវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំពូលនេះជាទីប្រពៃណីនៅទួលមុខផ្សារបៃចានចូលតាមផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់មានរោងចក្រសហគ្រាសនិងជាតំបន់អភិវឌ្ឍន៍ទីប្រជុំជនផងនៅទីនោះគឺមានប្រព័ន្ធទឹកភ្លើងប្រព័ន្ធលូគ្រប់គ្រាន់អតិថិជនអាចទទួលបានប្លង់រឹងមួយរយភាគរយដែលមានទំនុកចិត្តខ្ពស់និងមានលោកយុទ្ធរាចារ្យនៃគឺជាតារាសម្ដែងដែលជាម្ចា
នគ្រប់ម៉ោងពេលធ្វើការ